ការដ្ឋានរោងចក្រអគ្គិសនីតម្លៃជាង1000លានដុល្លារនៅក្នុងស្រុកស្ទឹងហាវក្រុងបញ្ចេញធម្មពលនៅឆ្នាំក្រោយការដ្ឋានសាងសង់រោងចក្រធម្មពលដុតធ្យូងថ្មអនុភាព 2ជាប្រទេសនិងពិភពលោកកំពុងជួបវិបត្តិកូវីដ-19 ក្តីអាយដុំវីទើសូណាអគ្គនាយកដ្ឋានធម្មពលនៃក្រសួងរាយនិងធម្មពលបានឲ្យដឹងកាលពីថ្ងៃទី12មករានេះថាដំណើរការសាងសង់គឺបន្តតាមផែនការហើយម៉ាស៊ីនទី1របស់រោងចក្រនេះនឹងដំណើរការបញ្ចេញធម្មពលនៅចុងឆ្នាំ2022និងទី2នៅឆ្នាំបន្ទាប់ ទោះជាយ៉ាងណាមន្ត្រីនាំពាក្យក្រសួងរាយរូបនេះមិនបានបញ្ជាក់ថាសំណងសម្រាប់បានប៉ុន្មានភាគរយទេតែបើយោងតាមកាសែតភ្នំពេញប៉ុករោងចក្រនេះសម្រេចបាន 35% ក្នុងទឹកប្រាក់ប្រមាណ1.2ពាន់លានដុល្លារគម្រោងនេះត្រូវបានរដ្ឋាភិបាលបើកភ្លើងខៀវដំណាក់កាលចុងក្រោយពលគឺបញ្ចប់ការសិក្សាផលប៉ះពាល់បរិស្ថានកាលពីខែកក្កដាឆ្នាំ2020កន្លងមកនេះតែការបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់បានធ្វើឡើងតាំងពីខែធ្នូឆ្នាំ2013មកម្លេះជាការពិតរោងចក្រមួយនេះត្រូវបានរដ្ឋាភិបាលអនុម័តជាគោលការណ៍ នៅឆ្នាំ2018ឲ្យអូបន្លាយរហូតដល់ខែកក្កដាឆ្នាំ2018ទើបរដ្ឋាភិបាលអនុម័តជាប្រភេទគម្រោងសម្បត្តិអាជីវកម្មក្រុមទម្រង់សាងសង់ប្រតិបត្តិការធ្វើជាម្ចាស់នឹងផ្ទៃដែលមានរយៈពេល 35 ឆ្នាំ